ស្អាតបានអោពាក់ឲ្យគេកាត់អោឲ្យអ្នកបងខ្លាប្រឹងមិនជីទៅតែងស្អាតវាប្រាប់ថាទូចប៉ិនកូនណាអោកូនណាប្រាប់ថាកូនស្វាទៅកើតទូចដូចកូនឆ្កែទៅកើត